ចឹងកត្តាសំខាន់មួយដើម្បីកុំឲ្យស្ទះទឹករងៃគឺយើងត្រូវធ្វើចលនារាងកាយដើម្បីពេលដែលមានចលនារាងកាយល្អគឺគ្រាប់ឈាមសទៅសម្លាប់មេរោគទៅជួយសម្លាប់មេរោគបានល្អណាស់ហើយមួយទៀតបើសិនជាយើងរំលឹកមកវិញពីខាងដើមគឺខ្ញុំបានប្រាប់ថាអញ្ចេះថាប្រព័ន្ធទឹករងៃហ្នឹងគឺវាផ្ដល់ព័ត៌មានទៅឲ្យផ្នែកផ្សេងទៀតទៅឲ្យខួរឆ្អឹងឧទាហរណ៍ថាឥឡូវមានមេរោគមួយចូលក្នុងមាត់ហើយកូវីដចូលតាមមាត់ហើយអញ្ចឹងវាបញ្ជូនព័ត៌មានទៅខួរឆ្អឹងថាឥឡូវមានមេរោគមកហើយអ្នកឯងជួយផលិតឈាមសវាបញ្ជូនព័ត៌មានទៅសួតវាបញ្ជូនទៅគ្រប់កូនកណ្ដុរទាំងអស់ថាឥឡូវហ្នឹងមានហើយអញ្ចឹងអ្នកឯងបញ្ចេញមកអ្នកឯងបញ្ចេញឈាមសមកឲ្យឈាមសនឹងផលិតអង់ទីគ័រមកតែបើអត់មានអង់ទីគ័រទេយ៉ាងហោចបំផុតឲ្យឈាមសចេញមកឈាមសមានច្រើនមាន dendritic cell មាន natural killer មាន lymphocyte T អីចឹងគូចេញមកឡើងព្រាតចឹងគេបញ្ជូនព័ត៌មានទៅគេដឹងគេបញ្ជូនពីក្រៅមកជួយប៉ុន្តែចុះបើសិនជាយើងអង្គុយឲ្យចលនារាងកាយយើងអត់មានចឹងអាភ្នាក់ងារនាំសារទៅហ្នឹងវាទៅអត់ដល់ហើយវាទៅយឺតអញ្ចឹងប្រាប់យឺតណាវាចូលមកបានមួយអាទិត្យហើយបានដឹងណាឬមួយក៏គេចូលភ្លាមគេដឹងភ្លាមហើយស្រាប់តែឯងហ្នឹងអង្គុយយូរពេកទៅ2-3ថ្ងៃបានដឹងអញ្ចឹងទម្រាំតែ2-3ថ្ងៃដឹងអាមេរោគហ្នឹងដឹងវាទៅដល់ណាវាទៅដល់សួតវាទៅដល់ពោះវៀនវាទៅដល់ហួសហ្នឹងទៀតក៏មានដែរណាអញ្ចឹងពេលវាចូលតាមមាត់បើមាត់ហ្នឹងមានសុខភាពល្អមានប្រព័ន្ធការពាររាងកាយល្អអត់មានតកូវស៊ីធ្មេញអត់មានអារលាកណាហើមថ្ពាល់ផងហើមអណ្ដាតផងហើមចាញ់ធ្មេញផងអីចឹងអញ្ចឹងមាត់បែបហ្នឹងมันអាចបញ្ជូនព័ត៌មានទៅខាងក្រោមថាមានអីចូលមកទេណាហើយបើសិនជាយើងនៅអង្គុយស្ងៀមទៀតទោះជាបញ្ចេញមកតិចតួចក៏ដោយក៏យើងទៅប្រាប់អ្នកខាងក្រោមហ្នឹងឲ្យធ្វើអីហ្នឹងបញ្ជូនព័ត៌មានអ្នកនាំសារទៅហ្នឹងវាទៅយឺតពេកទៅដល់តែដល់យឺតចឹងឯងបានគេឲ្យយើងហាត់ប្រាណឲ្យញឹកញាប់ហើយការហាត់ប្រាណហ្នឹងទៀតមិនចាំបាច់ឲ្យយើងទៅលើកដុំដែកមិនចាំបាច់ឲ្យយើងទៅហែលទឹកឬមួយក៏ទៅរត់លើម៉ាស៊ីនឬមួយក៏ទៅរត់នៅក្លឹបហាត់ប្រាណទេខ្ញុំនិយាយហាត់ប្រាណហ្នឹងគឺចលនារាងកាយធ្វើម៉េចឲ្យទឹករងៃរត់បានពីក្បាលដល់ចុងជើងហើយញឹកញាប់បំផុតណាគឺគ្រាន់តែយើងងើបឈរហើយយើងត្រង់ជើងពឹបតា10-20ដងហ្នឹងក៏ទឹករងៃហ្នឹងវាធ្វើការដែរក៏វារត់បានល្អជាងមុនដែរណាយើងលើកដៃយើងលើកជើងណាយើងអោនយើងងើបប៉ុណ្ណឹងទៅក៏ទឹករងៃហ្នឹងក៏វាចាប់ផ្ដើមធ្វើការដែរហើយបើមិនធ្វើអីគ្រាន់តែងើបឈរហ្នឹងក៏គ្រាន់បើដែរងើបឈរដើរចុះដើរឡើងតិចតួចមិនបាច់ទៅលោតមិនបាច់ទៅអាវ៉ង់មិនបាច់ទៅធ្វើអីកីឡាស្អីក៏យ៉ាងហោចបំផុតវាមិនបាត់អាសរសៃទឹកល្ងៃបើសិនជាយើងមើលនៅក្នុងរូបអាណាតូមីសរសៃទឹកល្ងៃទូចថៃបាត់ទៅវាធំជាងអាសរសៃឈាមកាពីឡេរីសរសៃឈាមកាពីឡេរីហ្នឹងវាទូចដូចសក់អញ្ចឹងណាអញ្ចឹងអាទឹកល្ងៃហ្នឹងវាធំជាងហ្នឹងក៏ប៉ុន្តែវានៅតែទូចគ្រាន់តែថាវាធំគ្រប់គ្រាន់អាចនឹងឲ្យខ្លាញ់រត់តាមនឹងបានមែនក៏ប៉ុន្តែវានៅតែតូចហើយអញ្ចឹងពេលដែលយើងអង្គុយទៅវាបាត់ពេលដែលយើងអោនអញ្ចឹងទៅវាបាត់អញ្ចឹងយើងគួរតែងើបកុំឲ្យវាបាត់ហើយនៅពេលដែលវាមានចលនាគឺទឹកល្ងៃធ្វើអីគេយកអាខ្លាញ់នៅក្នុងទឹកល្ងៃហ្នឹងទៅធ្វើជាថាមពលពេលដែលផលិតបានថាមពលច្រើន ATP ច្រើនយកទៅលាក់ទុកក្នុងសាច់ដុំអញ្ចឹងសាច់ដុំនឹងធាត់អត់ស្វិតទេហើយអត់មានខ្លាញ់ទេមានតែសាច់ហើយកម្លាំងដឹងប្រើទៅណាអស់ពីព្រោះ ATP ដែលផលិតចេញពីខ្លាញ់ហ្នឹងយកទុកនៅក្នុងសាច់ដុំហ្នឹងដោយអាគុយអញ្ចឹងណាដូចជាភ្លើងពេញមកកាប៊ីនហ្មងណាចង់ប្រើវាមិនចេះអស់ណាគឺចរន្តអគ្គិសនីហ្នឹងពេញកាប៊ីនហ្មងឡើងប៉ោងសាច់ដុំហ្នឹងវាអត់ស្វិតណាវាអត់ស្ប៉ែតហើយអញ្ចឹងអាហ្នឹងនៅពេលដែលស្ទះប្រព័ន្ធទឹករងៃគឺឡើងខ្លាញ់ហើយដល់ពេលយូរទៅវានឹងទៅស្ទះខ្លាញ់នៅក្នុងថ្លើមទៀតហើយយូរទៅវានឹងស្ទះនៅក្នុងផ្លូវប្រមាត់ដែរតែស្ទះនៅក្នុងផ្លូវប្រមាត់គឺថ្លើមចាប់ផ្ដើមរលាករ៉ាំរ៉ៃដូចមនុស្សផឹកស្រាហើយផឹកស្រាសវឹងខួបទៀតហើយវាអាចនឹងចាល់យូរទៅរុំបេះដូងចាល់យូរទៅអាខ្លាញ់នឹងនៅក្នុងឈាមយូរទៅវាខូចដល់ពេលវាខូចគឺធ្វើប្រតិកម្មអុកស៊ីតកម្មជាមួយទឹកនិងអុកស៊ីហ្សែនអញ្ចឹងពេលខូចវាទៅធ្វើឲ្យសរសៃឈាមខូចដូចជាសរសៃឈាមបេះដូងជាដើមធ្វើឲ្យក្រិនសរសៃឈាមបេះដូងក្រិនសរសៃឈាមខួរក្បាលក្រិនសរសៃឈាមដៃឈាមជើងណាឬមួយក៏សរសៃឈាមចិញ្ចឹមសរីរាង្គភេទឬមួយក៏សរសៃឈាមចិញ្ចឹមត្រចៀកអញ្ចឹងធ្វើឲ្យយើងធ្ងន់ត្រចៀកអីជាដើមឡាក់អញ្ចឹងធ្វើម៉េចឲ្យប្រព័ន្ធទឹកល្ងៃរត់ឲ្យស្រួលហើយមនុស្សខ្លះដើម្បីឲ្យប្រព័ន្ធទឹកល្ងៃរត់ស្រួលគាត់ទៅម៉ាស្សាការម៉ាស្សាដែលត្រូវអូខេតែបើសិនជាម៉ាស្សាត្រឡប់តបតិនអានឹងធ្វើឲ្យប្រព័ន្ធទឹកល្ងៃកាន់តែវិលវល់ហើយកាន់តែខូចខាតអញ្ចឹងការម៉ាស្សាដើម្បីឲ្យទឹកល្ងៃហូរហ្នឹងគេអត់ប្រើកម្លាំងខ្លាំងហើយគេអត់ធ្វើបច្ច្រាស់ទិសទេបើសិនជាមេជើងគេធ្វើទិសមកកលៀនពីព្រោះទឹករងៃណាក៏យកទៅចាក់ចូលទៅក្នុងបេះដូងដែរប្រព័ន្ធរបស់វាចេញពីមេជើងចូលក្នុងកលៀនចេញពីកលៀនចូលទៅកន្លែងឆ្អឹងខ្នងហើយចេញពីឆ្អឹងខ្នងឡើងទៅតាមឆ្អឹងខ្នងហ្នឹងទៅដល់ចាក់ចូលនៅក្នុងសរសៃឈាមកន្លែងពីក្រោយឆ្អឹងដងកបិតហ្នឹងមានឆ្វេងមួយស្ដាំមួយអញ្ចឹងទៅអញ្ចឹងកុំច្បាច់ពីកភ្លើទៅជង្គង់
ពីជង្គង់ទៅមេជើងបើច្បាច់ពីមេជើងឡើងមកជង្គង់ចេញពីជង្គង់មកដល់ខាងលើអាហ្នឹងអូខេធ្វើម៉េចឲ្យទិសដៅតែមួយហើយការច្បាច់ហ្នឹងគេឲ្យច្បាច់ខ្លាំងឯងហើយបើសិនជាចង់ឲ្យមានប្រសិទ្ធភាពកាន់តែខ្លាំងគេមិនមែនច្បាច់ទៀតគេហៅ dry brush យើងអាចនឹងយកសកៃអានងឬមួយក៏យើងយកអាច្រាស់ដុសជើងហ្នឹងអាថ្មីទុនហ្នឹងយើងសិតវាយើងសិតពីលើចង់និយាយថាពីមេជើងឡើងសំដៅទៅកន្លែងកលៀនទៅទិសដៅហ្នឹងកុំឲ្យទិសដៅប្រច្រាស់តែខ្ញុំឃើញគេច្បាច់ទៅដល់កលៀនត្រឡប់មកជង្គង់ទៅដល់ជង្គង់ត្រឡប់ទៅកលៀនត្រឡប់ទៅត្រឡប់មកអាហ្នឹងបានស្រួលតាមមួយផ្លែតហើយដដែលទៀតហើយការខូចខាតកាន់តែខ្លាំងនៅថ្ងៃស្អែកហើយបើអត់មានអីសិតយើងយកដៃរបស់យើងហ្នឹងយកមករៀមដៃយើងហ្នឹងធ្វើដូចអានោះយកមករៀមដៃធ្វើដូចអានោះហើយយើងកាយវាចឹងទៅហើយអាហ្នឹងយើងធ្វើខ្លួនឯងបានជាពិសេសពេលយើងមុជទឹកពេលយើងមុជទឹកអ្នកខ្លះគាត់ឈរតែខ្ញុំឈរក៏ឈរអង្គុយក៏អង្គុយយើងទិញកៅអីជាប់មួយយើងអង្គុយនៅក្រោមទឹកផ្កាឈូកដូចយើងមុជទឹកភ្លៀងចឹងណាហើយអាទឹកភ្លៀងយើងហ្នឹងម្ដងយើងធ្វើវាត្រជាក់ម្ដងយើងធ្វើវាក្តៅចឹងត្រជាក់ក្តៅត្រជាក់ក្តៅអាហ្នឹងរត់កាន់តែលឿនទឹករងៃហ្នឹងបញ្ចេញជាតិពុលដឹកជញ្ជូនជាតិពុលយកត្រជាក់ចោលកាន់តែលឿនណាហើយអញ្ចឹងពេលយើងអង្គុយយើងទៅច្បាច់មេជើងយើងទៅកន្លែងចន្លោះមករៀមជើងយើងហ្នឹងអាចង្វាយជើងហ្នឹងយើងលាងវាឲ្យស្អាតណាហើយយើងច្បាច់បាតជើងយើងគ្រប់កន្លែងហើយយើងទាញវាឡើងមកលើចឹងមកអានោះមុជឲ្យយូរតិចទៅណាយើងមួយថ្ងៃមាន24ម៉ោងយើងយកពេលទៅមុជទឹកកន្លះម៉ោងឬក៏យ៉ាងតិចឲ្យបាន15នាទីទៅយើងសម្អាតខ្លួនយើងទៅហើយអាហ្នឹងមានពេលខ្លះវាមិនចាំបាច់យើងចំណាយពេលវេលាទៅហាត់ប្រាណប្រកាច់ប្រកិនហត់ចង់ស្លាប់ដកដង្ហើមមិនដល់គ្នាហ្នឹងរួចហើយអាការដែលយើងទៅហាត់ប្រាណប្រកាច់ប្រកិនខ្លះហ្នឹងមានផលវិបាកច្រើនណាហ្នឹងចាំយើងនិយាយគ្នារឿងអ្នកខ្លះដែលហាត់ប្រាណតាំងពីខ្លួនមិនទាន់ឈឺរហូតដល់ឈឺមកកណោហ្នឹងអត់ចេះហាត់ហើយអញ្ចឹងការធ្វើម៉ាស្សាហ្នឹងគឺយើងធ្វើខ្លួនឯងបានហើយក៏យើងអាចជួយធ្វើឲ្យអ្នកសមាជិកក្នុងគ្រួសារណាធ្វើឲ្យគ្នាម្នាក់ទៅណា